សង្ហបុរៈកំពុងផែពាណិជ្ជកម្មនៃអាណាចក្រចម្ប៉ាបុរាណតើទួយកថាមពលជាមួយភេសជ្ជៈប៉ូវកំពុងគ្រុតនិងគ្រុតអាយចាំចម្ប៉ាគឺជាអតីតកាលអាណាចក្របុរាណមួយនៅតំបន់អាស៊ីអាគ្នេយ៍ដែនគោកខណៈទីក្រុងដំបងរបស់អាណាចក្រនេះមានឈ្មោះថាកុនថរៈបុរៈក្រៅពីនោះចាំក៏មានទីក្រុងកំពុងផែអន្តរជាតិមួយដែរដែលមានឈ្មោះថាសង្ហបុរៈ សង្ហបុរៈជាកំពុងផែពាណិជ្ជកម្មមួយរបស់អាណាចក្រចម្ប៉ាតាំងតែពីដើមមកហើយនៅពេលដែលអ្នកស្រុកចាមទទួលឥទ្ធិពលហិណ្ឌូនិយមពីពួកពាណិជ្ជករឥណ្ឌាចាប់ពីសតវត្សទី4នោះមកសង្ហបុរៈក៏បានក្លាយជាមជ្ឈមណ្ឌលហិណ្ឌូសាសនាថែមទៀតនិងបានក្លាយជារាជធានីរបស់អាណាចក្រចម្ប៉ាចាប់ពីសតវត្សទី4ដល់ទី8មានអ្នកជំនួញមកពីប្រទេសចិនខ្មែរវៀតណាមឥណ្ឌាពែអារ៉ាប់ជាដើមបានធ្វើជំនួញចិញ្ចូលកំពុងផែអន្តរជ
ក៏ដោយក៏ទីក្រុងសិង្ហបុរៈនេះនៅតែជាកំពង់ផែពាណិជ្ជកម្មអន្តរជាតិដ៏សំខាន់សម្រាប់ក្រុមពាណិជ្ជករមកពីតំបន់មួយចំនួននៃពិភពលោកបច្ចុប្បន្នទីក្រុងកំពង់ផែសិង្ហបុរៈស្ថិតនៅក្នុងទីក្រុងហ៊ុនអានខេត្តខ្វាងណាមភាគកណ្ដាលប្រទេសវៀតណាមដែលគេហៅថាចាគៀវ ទទួលយកថាមពលជាមួយភេសជ្ជៈប៉ូវកម្លាំងគ្រុឌនិងគ្រុឌអាយ